ចិនកំពុងយកកម្ពុជាតាមរុស្ស៊ីវាទីយកប៊ូតានតើការលេបយកទឹកដីរបស់ប្រទេសមួយទៅលើប្រទេសមួយទៀតនៅសតវត្សទី21មានរូបភាពដូចម្ដេចអ្នកស្រ ாய் ជ្រាវចាន់ខ្ពស់ចំនៀងទៅតាមពីជាតិរបប Lumsberg បានពិពណ៌នានៅឧទាហរណ៍ដ៏ល្អបំផុតសម្រាប់ពិភពលោកគឺករណីចិនរំលោភទឹកដីប៊ូតានប៊ូតានជាប្រទេសតូចមួយនៃជួរឧបទ្វីបនៅជួរភ្នំហាម៉ាល័យ ប្រទេសនេះមានប្រជាជនជាង76ម៉ឺននាក់ប៉ុណ្ណោះរាជានាជជាតិនេះមានផ្ទៃដី74ម៉ឺនគីឡូម៉ែត្រការ៉េប្រទេសនេះមានព្រំដែនជាប់ឥណ្ឌាផងនិងជាប់បានដីទី3នៃប្រទេសចិនថ្មីថ្មីនេះ Seven Info បានជូនលំដាប់ស្រាប់អំពីចិនបានកំពុងស្ថាបនាភូមជាច្រើននៅក្នុងតំបន់មួយចំនួននៃទឹកដីប្រទេសប៊ូតានដែលជាសំណងសម្រាប់អ្នកភូមិគឺតាមផែនការរបស់ប្រទេសនីតិបតីស៊ីជាងភីងដាក់ចេញការពីឆ្នាំ2017 ដែលក្នុងឆ្នាំនេះប្រធានាធិបតីស៊ីបានចុះផែនការមួយចំនួនដើម្បីស្ថាបនាភូមិរបស់អ្នកស្រុកដែលមាននៅជាប់ព្រំដែននៃប្រទេសឥណ្ឌាហើយឥឡូវនេះមិនមែនគឺរដ្ឋាភិបាលចិនបានកំពុងស្ថាបនាភូមិជាច្រើននៅតាមព្រំដែននៃប្រទេសប៊ូតានប្រជាជននឹងឥណ្ឌាដែលចិនបានចាប់យកតំបន់ទាំងនោះតាំងពីឆ្នាំ2017តាមប្រពន្ធសើផ្កាសញ្ញាតមួយឈ្មោះថា For Use គឺភូមិទាំងនោះអាចនឹងប្រែខ្លាយជារបស់គ្រួសារកងទ័ពចិនចិនបានប្រកាសថាសំណងភូមិថ្មីទាំងនោះឲ្យថាជាតំបន់យ៉ាឡាផាក់ ដែលជាប់នៅព្រំដែននៃដែនដីទី B កំពុងស្ថិតនៅក្រោមការត្រួតត្រារបស់ចិនចំណែកទី B ក៏មានព្រំដែនជាប់នឹងឥណ្ឌាផងដែរតាមប្រភពដដដែរដឹកថាតំបន់យ៉ាឡាផាគឺចិនមានភ្នាក់ងារស្ថាបនាភូមិចំនួន3ប៉ុន្តែភូមិ2បានស្ថាបនារួចហើយកាលពីឆ្នាំ2017ចិនបានស្ថាបនាផ្លូវមួយខ្សែចេញពីផ្នែកមួយនៃប៊ូតានប្រើពេលតែ73ថ្ងៃហើយផ្លូវបានតភ្ជាប់ទៅដល់ឥណ្ឌាតែក្រោមជំនួយរបស់ចិនបែបនេះក្តីសមាជិកសភាប៊ូតានមិនបានប្រកាសចំពោះចិនស្ថាបនានៅក្នុងទឹកដីប៊ូតានដូចទេហើយតើត មានអំណាចគឺចង់ដែនដីប្រទេសនេះនៅទីណាក៏ដោយឲ្យភូមិទៅក្នុងទឹកដីប៊ូតានហើយនឹងប្រាយคล้ายជាមួយលដ្ឋានតបចិនមានអ្នកសារព័ត៌មានវិភាគម្នាក់ឈ្មោះថា Robert Barnett យកឃើញថាការដែលចិនកាន់កាប់ដែនដីប្រទេសប៊ូតានគឺជាយុទ្ធសាស្ត្រនៅក្នុងការបញ្ខំឲ្យរដ្ឋាភិបាលប៊ូតានទទួលស្គាល់ថាចិនមានអំណាចគឺចិនចង់ដែនចង់បានដែនដីប្រទេសនេះនៅទីណាក៏ដោយហើយគោលដៅនឹងប្រាយคล้ายជាមួយលដ្ឋានកូនតបរបស់ចិនដើម្បីប្រជាពលរដ្ឋក្នុងឥណ្ឌា លោកយកឃើញទីតថាការនេះគឺជាយុទ្ធសាស្ត្រដែលចិនអនុវត្តដោយនៅសមុទ្រចិនខាងត្បូងទោះជាចិនប្រថុយនឹងការខូឆាទំនាក់ទំនងការទូតជាមួយនរប្រទេសក៏ដោយមិនខកគ្នាពីអ្នកសារព័ត៌មានម្នាក់នោះទេអ្នកស្រាវជ្រាវជំនាន់ខ្ពស់កិច្ចការពីជាតិឈ្មោះថា Hall Brands យល់ឃើញថាចិនកំពុងតែរៀបចំតាក់ទិចនៅក្នុងប្រទេសនោះដើម្បីបដិសណ្ឋារធ្នាប់អន្តរជាតិពីដែនដីរ៉ត១ដែរនៅជាប់នឹងជិតខាងឥណ្ឌាហៃម៉ាឡៃផងដែរ ចរន្តឆ្នាំមុខហើយចិនបានស្វាហ្វស្វាយរកគ្រប់មជ្ឈបាយដើម្បីពង្រឹងរំដែនទី3របស់ខ្លួនបង្កើនអំណាចអាស៊ីខាងត្បូងប្រជាជនឥណ្ឌាតាមរយៈការស្ថាបនាផ្លូវភូមិសម្ដងស្ថាបត្យកម្មលើទឹកដីដែលជាកម្មសិទ្ធិរបស់ប៊ូតានគេបានប្រកាសទេថាថារដ្ឋាភិបាលប៊ូតានបានដឹងអំពីចេតនារបស់កងទ័ពរំដោះប្រជាជាតិចិនដែលលូកលួយបន្តិចម្ដងបន្តិចម្ដងចូលដែនដីរបស់ប្រទេសជិតខាងនោះរដ្ឋាភិបាលនោះបានដឹងតែគ្មានអំណាចអ្វីនឹងតតត ឬយ៉ាងណានោះទេប៉ុន្តែអ្វីដែលគេដឹងច្បាស់គឺថាវត្តមានចិនมันបានចាក់ចែងពីទីនោះហើយចិនបានកសាងការពិតជាមូលដ្ឋាននៅទីនោះតែម្ដងបែបទ្រង់ទ្រង់នៃការឈ្លានពានក្នុងសម័យទំនើបទម្រង់មុនឆ្នាំ1945ជាសម័យមុនសង្គ្រាមលោកលើកទី2គឺគេមើលឃើញថាបើចង់លោកលុយចូលទៅក្នុងប្រទេសណាមួយគឺបើសង្គ្រាមបងហើយឈាមទូយ៉ាងមើលទៅកាន់ប្រវត្តិសាស្ត្រដែលប៉ូឡូជាប្រទេសមួយរបូតបាត់ប៉ុន្មានដងហើយពីផែនទីពិភពលោកដោយក្រុមដៃរបស់ក្រុមប្រទេសមហាអំណាចអឺរ៉ុបចាប់តាំងពីសង្គ្រាមលោកលើកទី2មានប្រទេសទេ គូដន្ត្រអាចទទួលបានស្គរហើយបាត់បងគឺវៀតណាមខាងត្បូងព្រោះការឆ្លៀនពីយុធិនៅខណៈដែលកូរ៉េខាងជើងអ្ននោះក៏ព្យាយាមគ្រប់គ្រងកូរ៉េខាងត្បូងហើយសម័យកេរ៉ាសាដាមហ៊ូសេនមានការលេបយកុយ្វាច់ សាធារណរដ្ឋអាមេរិកដឹកនាំដោយក្រុងវ៉ាស៊ីនតោនបានស្ដារស្ថានភាពជោគកងទាំងនោះមានក្រុមបញ្ញវន្តខ្លះការបដិវត្តន៍ឥជ្បាប់អន្តរជាតិទວຍពិភពលោកកាន់តែមានសវត្ថភាពសម្រាប់ប្រទេសតូចៗមានកិច្ចព្រមព្រៀងមួយនៅក្នុងឆ្នាំ1928និងឆ្នាំ1947បានប្រឆាំងនឹងការឈ្លានពានដោយចំណងសេរីធរសាររដ្ឋអាមេរិក ចាប់តាំងពីដាក់ពង្រាយក្រុមសន្តិសុខនៅតាមតំបន់នានានៃពិភពលោកដើម្បីពីនិត្យការឈ្លានពានយោធានានាដែលទៀងសង្គមឲ្យធ្លាក់នៅក្នុងភាពដណ្ដាបនៃអតីតកាលដកកោអាជាលទ្ធផលគឺមានឲ្យសម្ដែងបាននៅក្នុងការលុបអំពើឈ្លានពានទាំងនោះបាននោះទេប៉ុន្តែយើងបາຍជាសម្របសម្រួលកម្លាំងអំណាចអាមេរិកនៅលើពិភពលោកទៅវិញមានរឿងចង្ការីទ្រង់ច្រើនណាស់ដែលពិបាកនៅក្នុងការប្រឈមនឹងស្ថានភាពដើមដែលគ្រប់គ្រងដោយសហរដ្ឋអាមេរិក ដូចនេះពួកគេនៅតែត្រមត្រោបបែបនោះការស្រាវជ្រាវរបស់លោកដានអាលម៉ែននៃសាកលវិទ្យាល័យចតចាបានយកឃើញថាការឈ្លានពានមានកម្រិតហើយតាមបែបផែនដែលមានភាពសមតំណងជាងមុននៅពេលនេះដូចជាច័ន្ទបានអនុវត្តអភិក្រមតាមជំហាន1ចូលទៅតាមសម្បត្តិចិនខណ្ឌត្បូងតាមបង្កើតកោះសប្បនិមិត្តរបស់អស់យកថ្មប៉ប្រះតឹកដើម្បីផ្លាស់ប្ដូរស្ថានភាពដើមប្រជាជននឹងចំនួនធំធំជួយក្នុងប្រទេសជីតខានិងប្រងវ៉ាស៊ីនតុន ក្រុងកែតការបានបញ្ជូនតបទៅកាន់ទីតាំងដែលអាចចូលទៅបាននេះបយងតាមការហានរបស់ទាំងប៊ូតាមនិងអឌីចិនបានតែះការគ្រប់គ្រងរបស់ចិននៅប្រជុំកោះជលូស៊ីនកាកូនៅសម្បត្តិចិនខាត់បងដែលធ្វើមានការតាមល្បាតជាប់លាប់មានការដាក់សម្ពាធយោធាគម្រិតតូចៗនៅតាមឆ្នេរសមុទ្រដោយស្មាមផងដែររបៀបនេះអ្នកវិភាគរូបនោះមកឃើញថាចិនយករូបភាពតាមរុស្ស៊ីរុស្ស៊ីប្រើយុធជាចំហរពេលខ្លះ នៅកូវបម្ដងសាររើដែនដីរបស់ខ្លួនដោយហ៊ានធ្វើជំពោះប្រព័ន្ធសម្ព័ន្ធមិត្តអាមេរិកនៅពេលថ្មីៗនេះដោយជាអ៊ុយក្រែនចោចឆាជាអាតរុស្ស៊ីធ្វើស្ថានភាពនេះសនសាំសនសាំលើកយកទឹកដីតែម្ដងពីចោចឆាហើយជាពិសេសចលនារំកបបោះប្រំដែននៅពេលយប់ចំពោះបញ្ហាគ្រីមីញាឆ្នាំ2014ដែលខ្លាយជាឧបទ្វីបរបស់ក្រុងមូស្គូគឺក្រុងមូស្គូបញ្ជូនពលទៅដើម្បីគ្មានសញ្ញាគាត់សម្គាល់ទីបុននឹងគ្រុបគ្នាអាចឆ្លើយតបយ៉ាងណានោះ គឺមើលឃើញថាការឈលៀនពីនបានកើតឡើងដោយស្ថិតក្នុងស្ថានភាពតំបន់ប្រភេទគឺជាការតែសាក់ល្បងអ្វីនៅអាមេរិកហើយនៅសម្ព័ន្ធមិត្តរបស់ខ្លួនបានធឹកធំកសាងការពីប្រព័ន្ធសន្តិសុខពិភពលោកឆ្នាំ1946អ្វីនៅរុស្ស៊ីធ្វើលឺចោលចារនៅអ៊ុយក្រែនគឺជាការបង្ហាញនៅសោតធនេយកម្មដែលមិនអាចទទួលយកបាននោះទេប៉ុន្តែសម្រាប់ភេសកកម្មរបស់ចិននៅប៊ូតានវិញគឺជាការចំអកចំពោះការដែលចិនសន្យាថាចិននឹងមិនស្វាស្វែងរកអនុតិរាភិបឬក៏ពងវាទឹកដីឡើយ ប៉ុន្តែការប្រព្រឹត្តល្មើសទាំងនោះមិនមែនជារឿងអាក្រក់ដែលប្រទេសតូចៗជិះច្រើនឈឺចាប់ដូចសានុទេអំណាចប្រទេសញូបឡង់ថ្មីៗក្នុងពេលបច្ចុប្បន្ននេះអន់ចិត្តប្រព័ន្ធសេដ្ឋកិច្ចនិងការរៀបរៀងរបស់អាមេរិកខ្លះដែរប៉ុន្តែពួកគេកំណត់ការចម្រើនរបស់ពួកគេទៅនឹងលបែងដែលมันបង្ខំឲ្យមានសង្គ្រាមដល់ធំកើតឡើងដូចពីមុនបែបនេះហើយទើបសាររដ្ឋអាមេរិកมันយកលទ្ធភាពណាមួយដើម្បីប្រឆាំងនិងមហាអំណាចថ្មីទាំងនោះបានភ្លាមៗដែរ ការឆ្លៀនពៀនតាមរយៈយុទ្ធវិធីតម្បន់ពោរប្រផ័កមិនមែនគ្រាន់តែនិយាយអំពីបំណៃកឬដីឬក៏សមត់នៅពេលដែលមានបញ្ហានោះទេការឆ្លៀនពៀនបែបនេះគឺជាការស�ោល្បងអរិយាប័តថ្មីសម្រាប់ការស្វែងរកនៅផលវិបាកនៃកម្រិតអរិយាប័តឆ្លៀនពៀនរបស់ខ្លួននៅពេលដែលទទួលបានការរីគុណពីសํานាក់វិទ្យាស្ថានអន្តរជាតិដែលថៃចិនដណ្ដើមយកតម្បន់ស្កាបរ៉ូពីហ្វីលីពីននៅក្នុងឆ្នាំ2012គឺនៅតែមិនឃើញថៃចិនចាប់ផ្ដើមយុទ្ធនាការសាងសង់កោះរបស់ខ្លួននៅឆ្នាំ2013ហើយបង្កើនល gravity យកទីតាំងនានានៅសមុទ្រចិនខ័នត្បូងពីបណ្ដាប្រទេសដទៃទៀតដូច្នេះប្រសិនបើចិនអាចគិតផុតពីច្បាប់ដីសាតែការចាប់បាននៅដែនទឹកមួយហើយប្រហែលក៏ចិនមិនអាចចាប់យកដែនទឹកឬដែនដីដទៃទៀតបានមានដែនដីជាប់នឹងប្រទេសនានាដូចគ្នានាំឲ្យរុស្ស៊ីនិងចិនអាចអភិវឌ្ឍសមត្ថភាពការប្រយុទ្ធដ៏ល្អនៅក្នុងការកំចាត់កងទ័ពសហរដ្ឋអាមេរិកដែលមាននៅតំបន់បាទីកសមុទ្រខ្មៅឬច្រកសមុទ្រតៃវ៉ាន់បានទីតាំង អ្វីដែលទ와ពិភពលោកមានសំណាប់ធ្នាប់គឺមិនមែនអាវត្តមាននៃចេតនានៃការលុកលុយនោះទេក៏ប៉ុន្តែពិភពលោកអសន្តិសុខដោយសារតែផលវិបាកដែលកើតចេញពីសកម្មភាពឆ្លៀនពៀនទាំងនោះការលើកយកទឹកដីនៅអ៊ុយក្រែនដោយរុស្ស៊ីការលើកយកសម្បត្តិចិនកាន់ដបងដោយចិនឬសូម្បីតែដំបង់ភ្នំហិម៉ាឡៃដែលកំពុងមានចំនួនឥណ្ឌាជានេះ ទស្សនតាបង្ការដំណៀងការប្រយុទ្ធប្រមអំពីអាសន្នបធ្នប់អន្តរជាតិចិនជាពោះដែនដីប៊ូតាននេះបានបដិសេធគ្នឡងមកតាំងពីឆ្នាំ2015ថាខ្លួនមិនដែរទេនៅក្នុងការពនប៉ងកាន់ការបណ្ដែនដីចំនួនលើរដ្ឋប៊ូតានដោយប្រកាសចរាចរអំពីការបង្កើនភូមិមួយចំនួននៅខ្សាលាភុកក្រោយមកគេបានឃើញចិនក៏សាងភូមិចំនួន2បន្ទែងនិងផ្លូវចំនួន7ប៉ុស្តិ៍នគរបាលនិងប៉ូលីសចំនួន5មាន4តំបន់ទៀតដែលជាអាហារលើភ ieck ខាងលិចប៊ូតានដូចជាតំបន់ដុកឡាម plati ដែលជាតំបន់មួយស្ថិតនៅជាតំបន់ព្រំដែនរួមចិនឥណ្ឌាប៊ូតានហើយមានការប៉ះទង្គិចគ្នារវាងចិននិងឥណ្ឌាឆ្នាំ2017ដែរលុះដល់ឆ្នាំ2020អគ្គលេខាធិការប៉កូមីនីចិនគឺលោកអ៊ូយិនជាត្រូវបាននឹងថាធ្វើទស្សនកិច្ចទៅកាន់ភូមិដៃចិនកានកាប់នោះទាំងនេះហើយយោងតាមឯកសាររូបភាពនិងវីដេអូរបស់ចិនតែបើតាមលោក Robert Barnett ដែលជាអ្នកនិពន្ធគោលនយោបាយការបរទេសដល់លេបៃឈ្មោះមួយលេខឆាអន្តរា ជាតិបានសំដែងមតិថាចិនមិនត្រូវការដីនៅប៊ូតានតាមរយៈការតាំងទីលំនៅឬបោះយោធាអ្វីនោះទេគោលបំណងរបស់ចិនគឺអាចសម្រាប់បានតាមរយៈការប្រើរដ្ឋាភិបាលប៊ូតានឲ្យផ្ដោតដីដែលចិនចង់បាននៅទីណាក៏ដោយក៏បានដើម្បីជាប្រយោជន៍របស់ចិនប្រជាជនក្នុងក្រុងយូដេលីព្រោះថាអធិបតេយ្យភាពសេចក្ដីរដ្ឋភាពទឹកដីជាមួយនឹងប៊ូតាននេះចិនជាអ្នកប្រកល់ឲ្យតាមរយៈសន្ធិសញ្ញាសន្តិភាពរួមគ្នាឆ្នាំ1998ក្រោយពីឆ្នាំ1984មកចិននិងប៊ូតានមានចំនួននឹងគ្នាហើយ ការចរចាព្រំដែនរហូតដល់ទៅ24